នេះជាបរិវេណវត្តវេលវ័នវេលោវេលោនោះបានហៅថារិស័យវិណៈនោះព្រៃព្រៃរិស័យឥឡូវនេះគេដាំរិស័យរិស័យច្រើនណាស់ក៏រិស័យនៅក្នុងនោះហើយខ្ល้ายជាតំបន់ពុយនីឋានគ្រប់បូជាដោយកណាកូនចាស់ញាតិញោមបានដឹងអញ្ចឹងថាវត្តវេលវ័ននោះជាវត្តដំបូងគេក្នុងពុទ្ធសាសនាដែលប្របាទពំពិសាចាស់ខ្លះហើយទៅក៏វេវត្តវេលវ័នថ្វាយចំពោះព្រះសម្មាសម្ពុទ្ធនឹងហើយដោយព្រះអង្គម្ដែងអវត្តបាទិមោកអីអីហ្នឹងក៏នៅក្នុងវត្តវេលវ័ននឹងឯងអវត្តបាទិមោកហើយការពិជុំចតុរង្គសន្និបាតក៏នៅវត្តវេលវ័នតែងតាកិសាវៈស្ដាំពេងព្រះស្រីបុត្រប្រមុខកលៀននៅវត្តវេលវ័នឯងហើយមានស្រះធំស្អាតគេរៀបចំស្អាតជាសួនក៏ជាសួនស្អាតស្អាតតាជាងលើកមុនដែលមកធ្លាប់មកអីលើកមុនទៅស្អាតប្រហែលទេឥឡូវនេះគេរៀបចំបានស្អាតក៏មានកន្លែងស្ដាត់គ្រប់អីនោះមានដូចតើជាសួនអញ្ចឹងណាសួនហើយសម័យព្រះព្រះអង្គម្ដែងឈរនៅទីកន្លែងនឹងអីពុតបោសັດមកហើយជាកន្លែងស្អាតណាវត្តវេលវ័នហ្នឹងដូចជានរសៀននៅឋានសួអញ្ចឹងណាណាតាមពីពុទ្ធសាសនាវត្តវេលវ័នស្អាតណាស់ពីដរិសមាសម្ពុទ្ធព្រះអង្គទ្រង់គង់ចាំប្រវសាច្រើនប្រវសាដែរប្រវសាទី2ទី3ទី2ទី3ទី4ទីប្រមាណទៀតទេបងហ្នឹងហើយនេះមានណាមពុទ្ធរូបតំណាងអង្គខ្ញុំអាចច្រាស់ខ្លាមកទៅតាមគុំវណ្ណគឺអង្គអង្គតូចអានេះមិនជាដឹកខំខណៈឡើយមិនថាពុទ្ធបរិស័ទថៃមកច្រើនដល់ក្នុងបរិវេណនេះគេរៀបចំស្អាតណាស់ក៏រៀបចំស្អាតបូជាថ្វាយព្រះសម្មាសម្ពុទ្ធធំសួនចឹងកណ្ណាកូនចាស់ញាតិញោមរបស់សត្វបងអូនចិត្តថ្វាយបង្គំទីឋានទាំងអស់នឹងឯងបងទីឋានដែលព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅអាស្រ័យនៅណាបងមិនមកកន្លែងណាមកកន្លែងណាទេព្រះអង្គមិនដើរមិនយាងគ្រប់កន្លែងហ្នឹងពិសេសបរិវេណវត្តវេលវ័នហ្នឹងជាវត្តដំបូងគេផងก่อนครับครูบาอาจารย์เวลาเราน้อยต้องฝ่ายกงอยากจะอีกทานแล้วก็ครับ
ทานดำนายังบุตตาภควโตปุปภาสันนมกรังปรมาสิเกนำเหตุยมตัศนาบุจุนทางกลุ่มเจี๊ยส่วนรักตึกบังตึกไอ้ล้อ6ปีอ่ะมันก็มันดังถ้าคันดีគេមកនេះគេដល់ចិត្តរះខ្លាបាញ់គុំដូចយើងអីទេឬក៏ព្រមតែមកលក្ខណៈទេសចរក្នុងសួនអីឬយ៉ាងណាយើងមិនដឹងដែរព្រោះអាចឃើញមកច្រើនណាស់ព្រោះឯគ្រប់ថ្លៃគុំអីអីហ្នឹងណាហើយក៏ណោះផងចិត្តដៃជប៉ុនក៏សាងថ្លៃក្នុងពុទ្ធបដិមាព្រះអង្គធំក៏សួនធ្វើមូលមូលទឹកធ្វើពីរស័យទាំងអស់តានេះរស័យតូចតូចតែដើមរស័យមកមកយកទស្សនាមួយជុំនៅវត្តវេលវ័នហ្នឹងបងយើងស្គាល់តែលឺឈ្មោះវត្តវេលវ័នវត្តវេលវ័ននៅអង្គងនៅក្រុងរាជក្រឹត្យវត្តវេលវ័នហើយស្គាល់លឺញឹកទៀតវត្តចិត្តពន្ធក្រុងសាវត្ថីអីចឹងបាទនេះនៅក្រុងរាជក្រឹត្យវត្តវេលវ័នវត្តដំបងគេក្នុងពុទ្ធសាសនាក៏ពីព្រះអង្គត្រាស់ដឹងហើយព្រះអង្គក្រុងណាក្រុងចាំវសាទី1នៅអិសិបតនៈមិគតិវ័នប្រោបញ្ញវេគីវខុហើយនឹងពយោចំឡាញ់របស់ពយោណា60ព្រះអង្គរួមទាំងពុទ្ធព្រះអង្គផ្ទាល់61ព្រះអង្គជាព្រះរហន្តចេញសាមកត្រង់ចេញចូលផ្សាយសាសនាហើយព្រះអង្គមកគង់នៅក្នុងបរិវេណហ្នឹងឯងក្នុងវត្តវេលវ័នហ្នឹងប្រោបបាទព្រមពិសាញាតហើយត្រកក៏សោតអីក៏សំដែងពីនឹងទៅណាតែការធ្វើបន់ទឹកដល់ពពួកញាតអីហ្នឹងក៏គេរៀបចំបានស្អាតស្អាតមែនតើហ្នឹងតែមានតែតូចសៃធំគេថាតំណាងថាពីមុនក៏ប្រៃរស័យហ្មងពេលវណ្ណារាមពេលសៃឡាមន្តរស័យមានរស័យខ្លះដើមអីផ្សេងផ្សេងទៀតចម្រុះនឹងចឹងប៉ុណ្ណឹងចឹងណាញាតិញោមបងជួនបនវសញាតិញោមចាស់ឆ្លាបងអូនចិត្តដូចជាបានមកដល់ទីឋានផ្ទាល់ទីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គគង
ស្រ័យនៅចាំព្រះសានៅវត្តវេលវ័នក៏វេលវ័នមានមកផងដែរវត្តបដិមោកក៏ផងថាប្រជុំសាវកសន្និបាតនៅហើយមានការតែងតាំងព្រះអគ្គសាវកក្នុងស្ដាំក៏ព្រះស្រីបុត្រប្រមុខលៀនអីនៅទីនេះឯងចា៎ចាំជួនបនកណ្ដាលកូនចាស់ខ្ញុំពុទ្ធបរិស័ទសុខបានចម្រើនគ្រប់គ្នាបានជួបចែកការរួចចាក់ទឹកខាងគួងទៅអញ្ជើញទីឋានទាំងអស់នេះចា៎ស្វាស្វាឆានណាร้านนี้ล้อด้วยปรีไซวัดเวลวันสมัยพระองค์คงเหนือเกี่ยวกับอะไรสะอาดนะปลาชนแซงแซงควายเราไม่ซ่อนแต่ไซยืนดำตบไตน้ำอ้อยขนาดนี้